Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃសុក្រទី7ខែមិថុនាឆ្នាំ2024ខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីអ្នកវិភាគលើកឡើងថាការតែងតាំងអយ្យកៈរដ្ឋទូតចិនថ្មីប្រចាំកម្ពុជាអាចមកពីភូមិសាស្ត្រនយោបាយបទសម្ភាស VOA ប្រចាំខែស្ដីពីសំឡេងចំនួនថ្មីជាមួយសុតពៅសំណាងសកម្មជនការពារសិទ្ធិសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានិងសេចក្តីរាយការណ៍មួយទៀតអំពីលោក Trump បន្តធ្វើយុទ្ធនាការឃោសនាបោះឆ្នោតបន្ទាប់ពីរកឃើញថាមានទោសលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington អតីតអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនពីងត្រូវបានតែងតាំងជាអយ្យកៈរដ្ឋទូតចិនថ្មីប្រចាំកម្ពុជាស្របពេលដែលសហរដ្ឋអាមេរិកក៏នឹងត្រៀមចាត់តាំងអយ្យកៈរដ្ឋទូតថ្មីផងដែរអ្នកតាមដាននយោបាយការបរទេសយល់ឃើញថាការចាត់តាំងមន្ត្រីការបរទេសជាន់ខ្ពស់របស់មហាអំណាចមកកម្ពុជាហាក់មកពីភូមិសាស្ត្រនយោបាយនិងឥទ្ធិពលនៅក្នុងតំបន់លោកសឹមចាំសំណាងរីកាឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅអតីតអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនប៊ីនត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតចិនថ្មីប្រចាំប្រទេសកម្ពុជានេះបើតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន China Daily របស់ប្រទេសចិនការចាត់តាំងលោកវ៉ាងវិនប៊ីនជាឯកអគ្គរដ្ឋទូតចិនថ្មីប្រចាំកម្ពុជាត្រូវបានបញ្ជាក់កាលពីថ្ងៃទី4ខែមិថុនានេះដោយទីភ្នាក់ងារសហប្រតិបត្តិការអភិវឌ្ឍអន្តរជាតិចិនដែលជាស្ថាប័នគ្រប់គ្រងជំនួយបរទេសបន្ទាប់ពីកិច្ចប្រជុំជាមួយប្រធានទីភ្នាក់ងារលោកលัวចៅហួយលោកវ៉ាងវិនប៊ីនមានអាយុ53ឆ្នាំដែលកំពុងបម្រើការជាអ្នកនាំពាក្យក្រសួងការបរទេសចិននិងមានបទពិសោធន៍ផ្នែកការទូតជាង30ឆ្នាំលោកក៏ត្រូវបានគេស្គាល់ថាជាអ្នកដែលពូកែវោហារសាស្ត្រក្នុងការឆ្លើយតបជាមួយនឹងបញ្ហាទំនាក់ទំនងការទូតរបស់ចិនជាពិសេសទៅកាន់បណ្ដាប្រទេសដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិក VOA មិនទាន់អាចសុំការអត្ថាធិប្បាយពីស្ថានទូតចិនប្រចាំកម្ពុជាតាមសារអ៊ីមែលបាននៅឡើយទេអ្នកតាមដានភូមិសាស្ត្រនយោបាយអន្តរជាតិលោកសេងវ៉ាន់លីប្រាប់ VOA ថាការផ្លាស់ប្ដូរនឹងការចាត់តាំងឯកអគ្គរដ្ឋទូតថ្មីគឺជាការអនុវត្តផ្នែកការទូតទូទៅរបស់ប្រទេសនីមួយៗប៉ុន្តែលោកក៏សម្គាល់ថានៅក្នុងអាណត្តិនេះរដ្ឋាភិបាលទីក្រុងប៉េកាំងបានបញ្ជូនមន្ត្រីការទូតជាន់ខ្ពស់របស់ខ្លួនមកកម្ពុជាគឺបានបង្ហាញថាចិនពិតជាយកចិត្តទុកដាក់ខ្លាំងអំពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាមួយនឹងប្រទេសដែលជិតស្និទ្ធនឹងខ្លួនដូចជាកម្ពុជាគឺតែងតែចង់បានមន្ត្រីការទូតដែលមានតួនាទីនិងឋានៈខ្ពស់នៅក្នុងក្រសួងការបរទេសរបស់ប្រទេសទាំងពីរហ្នឹងជាទូទៅយើងពេលដែលយើងឃើញមានការតែងតាំងគឺប្រទេសដែលជាម្ចាស់ផ្ទះហ្នឹងគឺតែងតែចង់ឃើញប្រទេសដែលមានកិច្ចសហការផ្នែកការទូតរបស់ខ្លួនហ្នឹងតែងតាំងមន្ត្រីដែលមានតួនាទីខ្ពស់ដោយសារការតែងតាំងមន្ត្រីដែលមានតួនាទីខ្ពស់មកកាន់ប្រទេសមួយដែលជាប្រទេសម្ចាស់ផ្ទះហ្នឹងវាបង្ហាញអំពីការផ្ដល់សារៈសំខាន់ដល់ទំនាក់ទំនងរវាងប្រទេសខ្លួនជាមួយនឹងប្រទេសម្ចាស់ផ្ទះលោកសេងវ៉ាន់លីបន្ថែមថារដ្ឋាភិបាលចិនបានពង្រឹងសមត្ថភាពនយោបាយការទូតរបស់ខ្លួនក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដែលធ្វើឲ្យជំនាញក្នុងការធ្វើការរបស់មន្ត្រីការទូតចិនក៏មានសមត្ថភាពខ្លាំងផងដែរលោកបន្តថា
បច្ចុប្បន្ននេះមន្ត្រីការទូតរបស់ចិនស្ថិតតែវ័យក្មេងនិងសកម្មដែលទទួលបានការបណ្ដុះបណ្ដាលបានទូលំទូលាយជាងមុនសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ឃើញថាការចាត់តាំងលោកវ៉ាងប៊ិនប៊ិនអតីតអ្នកនាំពាក្យក្រសួងការបរទេសចិនជាឯកអគ្គរដ្ឋទូតចិនថ្មីប្រចាំកម្ពុជានេះគឺដោយសារតែលោកស្គាល់និងយល់ច្បាស់ពីកិច្ចការទំនាក់ទំនងកម្ពុជាចិនខ្ញុំគិតថានៅពេលដែលលោកចូលមកកាន់តំណែងជាអគ្គរដ្ឋទូតប្រចាំប្រទេសកម្ពុជាលោកនឹងដើរតួនាទីសកម្មដោយដែលលោកធ្លាប់ធ្វើជាអ្នកនាំពាក្យក្រសួងការបរទេសចិនចឹងហើយក៏អាចជំរុញកិច្ចការហៅថាជិតស្និទ្ធភាពជិតស្និទ្ធនៅក្នុងនយោបាយកម្ពុជាចិនគ្រប់គ្រងគ្នានៅលើឆាកអន្តរជាតិនឹងអាចកាន់តែមានសន្ទុះខ្លាំងហើយមានភាពស្និទ្ធស្នាលខ្លាំងឡើងជាងមុនណាបាទតាមសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយរូបនេះទំនាក់ទំនងកម្ពុជាចិននៅតែបន្តភាពស្អិតរមួតនិងរក្សាបាននូវមិត្តភាពត្បូងពេជ្រដដែលហើយនឹងបន្តអនុវត្តនូវកិច្ចសហប្រតិបត្តិការដែលបានចុះក្នុងកិច្ចព្រមព្រៀងដូចជាអនុវត្តពាណិជ្ជកម្មសេរីនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតស្របពេលជាមួយគ្នានេះសហរដ្ឋអាមេរិកក៏នឹងចាត់តាំងមន្ត្រីការបរទេសជាន់ខ្ពស់គឺលោក Robert Foden ឲ្យធ្វើជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក Robert Foden គឺជាសមាជិកផ្នែកកិច្ចការបរទេសជាន់ខ្ពស់ដែលមានឋានៈជាទីប្រឹក្សារបស់រដ្ឋមន្ត្រីហើយបច្ចុប្បន្ននេះលោកកំពុងបំពេញតួនាទីជាទីប្រឹក្សាជាន់ខ្ពស់នៅការិយាល័យកិច្ចការអាស៊ីខាងកើតនិងប៉ាស៊ីហ្វិកនៃក្រសួងការបរទេសសហរដ្ឋអាមេរិករដ្ឋាភិបាលកម្ពុជាកាន់តែមានភាពស្និទ្ធស្នាលនឹងប្រទេសចិនដែលបានសរសើរគម្រោងកំណត់ព្រួយផ្ដើមខ្សែក្រវ៉ាត់ផ្លូវពាណិជ្ជកម្មចិន Belt and Road Initiative ឬ BRI បើទោះបីជាមានភាពជំរងចម្រាស់ដែលលើកឡើងថាគម្រោងមួយនេះអាចត្រូវបានប្រើប្រាស់ជាអន្តរបំណុលហើយចិនអាចមានឥទ្ធិពលលើប្រទេសដែលខ្ចីបំណុលពីចិនច្រើនសន្ធឹកសន្ធាប់ហើយមានការលំបាកក្នុងការសងត្រឡប់វិញលោកសេងវ៉ាន់លីលើកឡើងថាការតែងតាំងមន្ត្រីការបរទេសជាន់ខ្ពស់ពីប្រទេសមហាអំណាចទាំងពីរនេះគឺអាចត្រៀមសម្រាប់សមរភូមិនយោបាយការបរទេសចិននិងអាមេរិកដែលសារតែកម្ពុជាជាប្រទេសមួយដែលមានឥទ្ធិពលនៅក្នុងតំបន់ដោយឡែកការតែងតាំងទូតអាមេរិកលោក Robert Foden នេះដែលមានបទពិសោធន៍លើកិច្ចការការទូតជាពិសេសរវាងអាមេរិកជាមួយនឹងចិនក៏វាបង្ហាញអំពីសារៈសំខាន់របស់កម្ពុជាផងដែរដោយសារតែកម្ពុជាអាចជាស្មល់ភូមិនៃការប្រកួតប្រជែងក្នុងវិស័យការទូតថ្នាក់ដែរចិនពង្រីកវិស័យការទូតហើយក៏គេមើលឃើញថាកម្ពុជាជាប្រទេសដែលមានទំនាក់ទំនងជិតដិតជាមួយនឹងចិនខ្លាំងអ្នកតាមដានភូមិសាស្ត្រនយោបាយអន្តរជាតិរូបនេះសង្កត់ធ្ងន់ថាការតែងតាំងលោក Robert Foden ជាឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាក៏អាចជាផែនការរបស់អាមេរិកក្នុងការទប់ទល់ឥទ្ធិពលរបស់ចិននៅក្នុងតំបន់ជាពិសេសពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការសង្គមនយោបាយនិងសន្តិសុខជាដើមលោកអែមសវណ្ណារាយល់ឃើញថាវាអាចជាការដាស់តឿនមករដ្ឋាភិបាលទីក្រុងភ្នំពេញក្នុងការបញ្ជាក់ចំហគោលនយោបាយការបរទេសរបស់ខ្លួនបែបណាដើម្បីទាញអត្ថប្រយោជន៍ពីប្រទេសមហាអំណាចទាំងពីរកម្ពុជាបានប្រជាយទាំងពីរគាត់នៅថាផលប្រជាដែលកម្ពុជាបើផ្អែកទៅលើជាងប្រជាកម្មកម្ពុជាបានពីសហរដ្ឋអាមេរិកច្រើនជាងហើយបើគិតពីនយោបាយការបរទេសក៏ឃើញលោកខាងលិចហ្នឹងគ្រប់គ្រងមានចំនួននៃការគ្រប់គ្រងសម្លេងភាគរយហ្នឹងច្រើនជាងចិននៅមានមួយយ៉ាងណាមិញកាលពីចុងខែសីហាឆ្នាំ2024រដ្ឋាភិបាលកម្ពុជាក៏ប្រកាសប្រសិទ្ធនាមឬដាក់ឈ្មោះកំណត់ផ្លូវមួយខ្សែជាមហាវិថីស៊ីជីងពីនដែលជាឈ្មោះរបស់ប្រធានាធិបតីចិននៅកំណត់ផ្លូវប្រវែងជាង50ម៉ែត្រដែលភ្ជាប់ពីផ្លូវជាតិលេខ1ក្នុងខេត្តកណ្ដាលមកផ្លូវជាតិលេខ4ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញការសាងសង់ផ្លូវនេះចំណាយថវិកាប្រមាណ270លានដុល្លារអាមេរិកក្រោមហិរញ្ញប្បទានសម្បទានពីរដ្ឋាភិបាលចិននិងថវិកាបដិភិរបស់រដ្ឋាភិបាលកម្ពុជានេះជាមហាវិថីមួយទៀតដែលប្រសិទ្ធនាមប្រធានាធិបតីចិនបន្ទាប់ពីមហាវិថីម៉ៅសេតុងក្នុងរាជធានីភ្នំពេញដែលអតីតព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុបានប្រោសព្រះរាជទានប្រសិទ្ធនាមកាលពី60ឆ្នាំមុនកម្ពុជាក៏នឹងបើកការដ្ឋានលើគម្រោងប្រជិកហ្វូណុនដេជោនៅដើមខែសីហានេះ
ដែលស្ថិតក្រោមជំនួយនៃគម្រោង BOI របស់រដ្ឋាភិបាលទីក្រុងប៉េកាំងក្នុងតម្លៃ1700លានដុល្លារអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងថាអ្នកវិនិយោគក្នុងគម្រោងនេះភាគច្រើនជាអ្នកវិនិយោគខ្មែរកម្ពុជាក៏ទើបតែបានចប់សមយុទ្ធជើងទឹកនាមាសឆ្នាំ2024ដែលជាលំហាត់កងទ័ពប្រចាំឆ្នាំរបស់ប្រទេសកម្ពុជានិងចិនដែលបានជួយកម្ពុជាធ្វើទំនើបកម្មមូលដ្ឋានកងទ័ពជើងទឹកសមុទ្ររៀមក្នុងខេត្តព្រះសីហនុយ៉ាងណាក៏ដោយនៅក្នុងបញ្ហាមូលដ្ឋានកងទ័ពជើងទឹករៀមនេះមន្ត្រីរដ្ឋាភិបាលនិងមេដឹកនាំកម្ពុជាធ្លាប់បញ្ជាក់ម្ដងហើយម្ដងទៀតថាកម្ពុជានឹងមិនអនុញ្ញាតឲ្យមានការតាំងទីទ័ពបរទេសលើទឹកដីរបស់ខ្លួននោះឡើយរីកាប្រជាធិបតេយ្យនេះភ្នំពេញខ្ញុំសំច័ន្ទសំណាង VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ដែលមានពីរលើកក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងពេលយប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីមកនៅប្រទេសកម្ពុជាខែមិថុនាគឺជាខែមោទនភាពឬហៅភាសាអង់គ្លេសថា Bright Month ដែលប្រារព្ធឡើងដើម្បីឧទ្ទិសនិងរំលឹកដល់មោទនភាពចំពោះអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាអង្គការនិងសកម្មជនមួយចំនួនក៏បានប្រារព្ធខែមោទនភាពនេះផងដែរយ៉ាងណាក្ដីការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នានៅតែជាបញ្ហាចោទនៅកម្ពុជាសុតពៅសំដាងសកម្មជនការពារសិទ្ធិសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានិងជាសមាជិកក្រុមប្រឹក្សាយោបល់យុវជននៃអង្គការសហប្រជាជាតិលើកឡើងនៅក្នុងបទសម្ភាសន៍ជាមួយអ្នកនាងកញ្ញាវិជ្ជាការនៃ VOA ថាការបញ្ឈប់ការរើសអើងអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាអាចធ្វើឡើងទៅបានលុះត្រាតែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលចាប់ផ្ដើមអនុវត្តការបញ្ឈប់ការរើសអើងជាមុនសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍នេះដូចតទៅសូមជម្រាបសួរនិងសូមស្វាគមន៍ប្រិមិត្តមកកាន់កម្មវិធីបទសម្ភាសន៍ប្រចាំខែស្ដីពីសម្លេងជំនាន់ថ្មីនាខែមិថុនានេះនាងខ្ញុំមានសពើសំណាងសកម្មជនការពារសិទ្ធិសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានិងជាសមាជិកក្រុមប្រឹក្សាយោបល់យុវជននៃអង្គការសហប្រជាជាតិឬ UN Yap ជាវាគ្មិនចាសសូមជម្រាបសួរសំណាងជម្រាបសួរអ្នកស្រីជម្រាបសួរនឹងប្រិមិត្តដែលតាមដានស្ដាប់នៅបទសម្ភាសន៍នេះផងដែរអគុណសំណាងឃើញថាខែមិថុនានេះជាខែមោទនភាពឬហៅជាភាសាអង់គ្លេស Pride Month ដែលប្រពៃឡើងដើម្បីឧទ្ទិសនិងរំលឹកដល់មោទនភាពរបស់អ្នកស្រឡាញ់ភេទដូចគ្នាចំពោះខែនេះគឺមានវត្តមានសំណាងធ្វើជាវាគ្មិនដើម្បីចែករំលែកអំពីអ្នកស្រឡាញ់ភេទដូចគ្នានៅក្នុងប្រទេសកម្ពុជាយើងជាដំបូងនាងខ្ញុំចង់ដឹងថាសំណាងដែលជាសកម្មជនអ្នកស្រឡាញ់ភេទដូចគ្នាម្នាក់ដែរថាតើសំណាងបាននឹងកំពុងធ្វើអ្វីខ្លះពាក់ព័ន្ធទៅនឹងការតស៊ូមតិឬទាមទារសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាចា៎ចាអរគុណអ្នកស្រីសម្រាប់សំណួរមែនតើទៅខ្ញុំចាប់ផ្ដើមធ្វើការស្ម័គ្រចិត្តដើម្បីធ្វើជាសកម្មជនការពារសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាតាំងពី2016មកហើយពេលដែលខ្ញុំចាប់ផ្ដើមចេញមុខជាចំហហើយខ្ញុំទទួលស្គាល់ហើយគ្រួសារខ្ញុំគាត់ទទួលស្គាល់ខ្ញុំចាប់ពីពេលនោះមកខ្ញុំចាប់ផ្ដើមធ្វើសកម្មភាពច្រើនហើយសកម្មភាពដែលខ្ញុំភាគច្រើនធ្វើភាគច្រើនគឺតាមរយៈការបញ្ជ្រាបការយល់ដឹងអំពីសិទ្ធិរបស់សហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាតាមរយៈ online campaign យុទ្ធនាការ online ក៏ដូចជាការឲ្យមានបើកវគ្គបណ្ដុះបណ្ដាលជាពិសេសផ្ដោតទៅលើការវគ្គបណ្ដុះបណ្ដាលតាក់ទងជាមួយនឹងយើងអង់គ្លេសថា SOGSC ណានិន្នាការភេទតសញ្ញា gender ការបង្ហាញនូវទំនោរ gender ហើយនិងលក្ខណៈភេទក្រៅពីនឹងខ្ញុំក៏បានចូលរួមនៅសកម្មភាពមួយចំនួនដែរដូចជាខ្ញុំបានចូលរួមជាមួយនឹងកិច្ចប្រជុំពាក់ព័ន្ធនានាទាំងនៅថ្នាក់ក្រមជាតិហើយនៅថ្នាក់ជាតិកាលថា National Dialogue ហ្នឹងកិច្ចសន្ទនាផ្លាស់ប្ដូរយោបល់ថ្នាក់ជាតិនិងថ្នាក់ក្រមជាតិ
ហើយក៏ដូចជាខ្ញុំបានចូលរួមពំនាំសម្លេងសហគមន៍អ្នកស្លាមភេទដូចគ្នាទៅកាន់ថ្នាក់តំបន់ដែរដូចជានៅ UNSC ឬក៏នៅអង្គការនៅថ្នាក់តំបន់អាស៊ីប៉ាស៊ីហ្វិកមួយចំនួនផងដែរហើយខ្ញុំក៏បានចូលរួមជាមួយនឹងក្រុមយុវជនក៏ដូចជាអង្គការសង្គមស៊ីវិលក្នុងស្រុកដែលគាត់ធ្វើការលើកកម្ពស់សិទ្ធិអ្នកស្លាមភេទដូចគ្នាចូលរួមជាវាគ្មិនចូលរួមជាអ្នកបណ្ដោះបណ្ដាលហើយក៏ដូចជាចូលរួមផ្ដល់បទសម្ភាសន៍ឲ្យសារព័ត៌មានផ្សេងៗជាច្រើនតាក់ទងជាមួយនឹងសហគមន៍អ្នកស្លាមភេទដូចគ្នាចា៎ចាសអរគុណសំណាងតើមានបញ្ហាប្រឈមបែបណាខ្លះដែរនៅក្នុងការធ្វើសកម្មភាពទាំងនោះមានរឿងច្រើនដែររឿងទី1ដោយសារយើងធ្វើនេះវាជាការងារស្ម័គ្រចិត្តទេអញ្ចឹងខ្ញុំខ្លួនឯងខ្ញុំត្រូវរកការងារផ្សេងដទៃទៀតដើម្បីយកមកចិញ្ចឹមជីវិតរបស់យើងរស់នៅប្រចាំថ្ងៃហ្នឹងហើយយើងឆ្លៀតពេលទៅនេយើងសារអតិតឬក៏ពេលណាយើងទៅនេយើងឆ្លៀតធ្វើសកម្មភាពមួយចំនួនដូចដើម្បីលើកកម្ពស់សិទ្ធិអ្នកស្លាញ់ភេទដូចគ្នាទៅអញ្ចឹងមានន័យថាការងារជាសកម្មជនការពារសិទ្ធិអ្នកស្លាញ់ភេទដូចគ្នាវាមិនមែនជា full time job ទេវាមិនមែនជាការងារពេញម៉ោងដែលយើងបានថវិកាកម្រៃយីអញ្ចឹងយើងធ្វើការចេញពីបេះដូងចេញពីការលះបង់របស់យើងការបដិញ្ញាចិត្តរបស់យើងហើយអញ្ចឹងទៅវារៀងកង្វះនៅថវិកាហិរញ្ញវត្ថុមួយចំនួនក្នុងការគ្រប់គ្រងសកម្មភាពរបស់យើងដែរហើយមួយទៀតខ្ញុំគិតថានៅរាល់ថ្ងៃសកម្មភាពការពារសិទ្ធិរបស់សហគមន៍អ្នកសាមភិដូចគ្នានៅកម្ពុជាអង្គការសង្គមស៊ីវិលមួយចំនួនដែលគាត់ធ្វើគឺជាក្រុមមួយចំនួនដែលគាត់ធ្វើនឹងហាក់បីដូចជានៅអត់ទាន់មានស្មារតីសាមគ្គីភាពគ្នាវិញជាធ្លុងមួយគ្រប់គ្រាន់ណាអញ្ចឹងទៅរៀងនៅបែកខ្ញែកគ្នាច្រើនអញ្ចឹងទៅវាធ្វើឲ្យការតស៊ូមតិនឹងហាក់បីដូចជានៅផែលអញ្ចឹងចាអញ្ចឹងទៅមួយទៀតខ្ញុំគិតថាខ្ញុំខ្លួនឯងក៏វាប្រឈមទៅនឹងការប៉ះពាល់ដល់បញ្ហាផ្លូវចិត្តមួយចំនួនដែរពីព្រោះនៅពេលដែលយើងធ្វើការងារច្រើនយើងធ្វើការងារចិញ្ចឹមជីវិតខ្លួនយើងផងហើយយើងក៏ធ្វើជាសកម្មជនការពារសិទ្ធិរបស់អ្នកសាមភាពដូចគ្នាដែរអញ្ចឹងយើងដូចអង់គ្លេសគេថា burn out ពេលខ្លះអញ្ចឹងទៅវាពេលខ្លះយើងពិបាកក្នុងការប្រឈមនឹងរឿងច្រើនដែលកើតឡើងហើយអមជាមួយនឹងស្ថានភាពបច្ចុប្បន្នដែលវាហាក់បីដូចជាពេលខ្លះខ្ញុំទៅសហគមន៍ទៅយើងជួបការរើសអើងការអីអញ្ចឹងទៅការ bully នៅសហគមន៍ផ្ទាល់អីអញ្ចឹងទៅវាហាក់បីដូចជាប៉ះពាល់ដល់អារម្មណ៍យើងផ្ទាល់ខ្លួនដែរអញ្ចឹងចាចាអរគុណសំណាងឃើញថាសំណាងមានបញ្ហាប្រឈមច្រើនផងហើយរួមជាមួយនឹងការធ្វើការងាររបស់ខ្លួនឯងរួមជាមួយនឹងការងារស្ម័គ្រចិត្តច្រើនទៀតនាងខ្ញុំចង់ងាកមកស្ថានភាពអ្នកស្រឡាញ់ភេទដូចគ្នាវិញមុននេះសំណាងបាននិយាយថាសំណាងក៏រងជាមួយនឹងការរើសអើងខ្លះៗផងដែរនាងខ្ញុំចង់នឹងថាតើក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះអ្នកស្រឡាញ់ភេទដូចគ្នានៅក្នុងប្រទេសកម្ពុជាយើងនឹងថាតើមានស្ថានភាពបែបណាដែរចាចាអរគុណអ្នកស្រីសម្រាប់សំណួរមែនតើខ្ញុំឆ្លើយខ្ញុំគិតថាប្រសើរក៏ដូចជាអត់ទាន់ប្រសើរវាមានរឿងដែលខ្ញុំគិតថាដំបូងខ្ញុំធ្លាប់គិតទៅណាខ្ញុំធ្លាប់គិតថាវាប្រសើរហើយសម្រាប់ស្ថានភាពអ្នកសាមភាពដូចគ្នាបើយើងប្រៀបធៀបកាលពី5ឆ្នាំមុន10ឆ្នាំមុនរឿងមួយដែលខ្ញុំគិតថាវាប្រសើរគឺប្រធានបទអ្នកសាមភាពដូចគ្នាមានមនុស្សហ៊ានយកមកនិយាយអត់សូវភ័យខ្លាចអញ្ចឹងណាក៏ប៉ុន្តែនៅពេលដែលខ្ញុំចុះតាមខេត្តមួយរយៈនេះខ្ញុំរៀងចុះច្រើនដែរខ្ញុំមើលឃើញថាភាសាហ្នឹងគឺបានតែក្នុងចំណោមក្រុមអង់គ្លេសថា Gen Z ក្រុមមនុស្សវ័យក្មេងដែលគាត់ទាន់សម័យអ៊ីនធឺណិតគាត់និយាយរឿងហ្នឹងគាត់លើកយករឿងយករឿងហ្នឹងយកមកនិយាយប៉ុន្តែពេលយើងចូលសហគមន៍ប្រធានបទហ្នឹងនៅតែហាក់បីដូចជានៅបន្តត្រូវបានគេលើកទឹកចិត្តយកមកនិយាយហើយខ្ញុំខ្លួនឯងខ្ញុំបបពិសោធន៍ខ្លួនឯងកាលពីមុនខ្ញុំអត់រៀបចំខ្លួនបែបដូចថាខ្ញុំអត់ចង់ប្រើភាសាថាបែបជាស្ត្រីបែបជាបុរសប៉ុន្តែខ្ញុំចង់ឲ្យអ្នកស្ដាប់គាត់យល់ចឹងឧទាហរណ៍កាលពីមុនខ្ញុំដូចថាស្លៀកពាក់សម្លៀកបំពាក់ណាដែលសង្គមយល់ថាសម្លៀកបំពាក់ប្រុសចឹងណាហើយខ្ញុំអត់សូវប្រឈមអីខ្លាំងទេពេលខ្ញុំដើរចូលសហគមន៍ដើរតាមខេត្តតាមអីប៉ុន្តែនៅពេលដែលខ្ញុំរៀបចំខ្លួនជារបៀបបែបសង្គមកំណត់ថាអូរបៀបបែបមនុស្សស្រីមានសក់វែងមានស្លៀកពាក់កៅដែលសង្គមយល់ថាជាស្កៅរបស់មនុស្សស្រីហ្នឹងខ្ញុំចាប់ផ្ដើមទទួលរងនៅការបៀតបៀនក៏ដូចជាការរើសអើងផ្ទាល់ហ្មងណាវាអត់ដូចលើកមុនរើសអើងដែរប៉ុន្តែវាដល់វិយោលតែលើកនេះវាដល់ផ្ទាល់ត្រង់ហ្មង
ហើយថ្មីថ្មីនេះខ្ញុំឮករណីមួយចំនួនពីរអ្នកដែលខ្ញុំស្គាល់ដូចថាគាត់មានកូនដែលគាត់ជាដែលគាត់មានអត្តសញ្ញាណមិនដូចទៅនឹងក្មេងប្រុសដតៃទៀតហើយក៏មិនដូចទៅនឹងក្មេងស្រីដតៃទៀតអីចឹងណាហើយគាត់នឹងត្រូវបានព្រោះសាឆាច់ថ្លៃឬក៏អ្នកចិត្តខាងគាត់នឹងថាឲ្យកូនគាត់អីអញ្ចឹងណាថាឲ្យគាត់ស្ដីឲ្យគ្នាឬក៏របៀបពេលខ្លះហាមខ្ញុំធ្លាប់តែមើលឃើញនៅក្នុងរឿងកុនប៉ុន្តែមែនទែនវាកើតមានមែនរបៀបហាមកូនពួកគាត់ដែលជាកូនអ្នកចិត្តខាងនឹងអត់ឲ្យមកលេងជាមួយម្នាក់នឹងឯងកូននឹងឯងពីព្រោះកូននឹងខ្ញុំសុំទោសខ្ញុំប្រើភាសាដូចថាកូននឹងខ្ទើអញ្ចឹងអញ្ចោអីចឹងទៅហើយចឹងទៅរបៀបកូនអត់ដឹងខ្សោយអីគ្នានៅក្មេង5 6ឆ្នាំគ្នាមកយំប្រាប់ម៉ែថាម៉ែមិនក៏ម៉ែអូគេអត់ឲ្យកូនគេមកលេងមួយខ្ញុំអញ្ចឹងអូនខុសអីអីចឹងណាហើយចឹងខ្ញុំវាថាក់ឈីងខ្ញុំទៅពេលដែលគាត់ចែករំលែករឿងហ្នឹងចំពោះខ្ញុំហើយខ្ញុំមើលឃើញថាវាប្រសាក៏ប៉ុន្តែវានៅវាតិចតួចដែរប្រសាឧទាហរណ៍នៅតាទីក្រុងឬក៏នៅក្នុងចំណោមក្រុមមនុស្សវ័យក្មេងក៏ប៉ុន្តែអ្នកនៅតាមសហគមន៍នៅតាមជនបទនៅតាមខេត្តនៅតែប្រឈមរឿងទាំងអស់ហ្នឹងហើយជាពិសេសបើសិនជារឿងរ៉ាវហ្នឹងកើតឡើងចំពោះគ្រួសារឬក៏អីវានៅតែអត់ទាន់អាចទទួលយករឿងទាំងអស់ហ្នឹងបានអញ្ចឹងណាអញ្ចឹងខ្ញុំមើលឃើញថានៅមានបញ្ហាច្រើនដដែលតើមូលហេតុអ្វីបានជាធ្វើឲ្យអ្នកដែលស្រឡាញ់ភេទដូចគ្នានៅកម្ពុជាយើងហ្នឹងនៅតែបន្តរងនឹងការរើសអើងនិងមិនសូវមានការគោរពសិទ្ធិខ្ញុំគិតថាដោយសារតែការរើសអើងនៅក្នុងសង្គមហ្នឹងវាដោយសារតែផ្នែកគំនិតសង្គមហើយនៅបទដ្ឋានសង្គមហ្នឹងវាជាអត្តពលខ្លាំងមកលើជីវភាពរស់នៅរបស់យើងប្រចាំថ្ងៃអញ្ចឹងណាអញ្ចឹងទៅផ្នែកគំនិតហើយនៅបទដ្ឋានសង្គមទាំងអស់ហ្នឹងវាធ្វើឲ្យពួកគាត់មានគំនិតផ្សេងមួយគំនិតរបៀបដូចថារក្សាពីដើមមកអញ្ចឹងឧទាហរណ៍ដាណាឃើញប្រដៅរបៀបប្រមកស្លាញ់ប្រយប្រទៅគូមួយស្រីអីអញ្ចឹងទៅឧទាហរណ៍អញ្ចឹងទៅវាធ្វើឲ្យមានការរើសអើងហើយនឹងការមាក់ងាយមកលើសហគមន៍ពួកយើងអាហ្នឹងរឿងទី1រឿងទី2ការអប់រំក៏នៅតែអត់ទាន់បានទលំទលាយដែរមែនទែននៅក្នុងវិស័យអប់រំបើទោះបីយើងបាននឹងកំពុងតែបញ្ចូលកម្មវិធីអប់រំតាក់ទងមួយរឿង gender អំពីរឿងនេះនៃការភេទតាក់សញ្ញា gender ការបង្ហាញនៅទំនួល gender ក៏ពិតមែនក៏ប៉ុន្តែការបញ្ចូលនោះគឺស្ថិតនៅក្រោមជំនួយរបស់អង្គការសង្គមស៊ីវិលមួយចំនួនទេអញ្ចឹងអត់ទាន់បានទូទាំងប្រទេសទេហើយមួយវិញទៀតចំណេះដឹងឬក៏ផ្នែកគំនិតរបស់លោកគ្រូអ្នកគ្រូដែលគាត់បរិញ្ញាបត្រមុខវិជ្ជាទាំងអស់ហ្នឹងនៅមានផ្នែកគំនិតរើសអើងនៅអត់ទាន់មានផ្នែកគំនិតក្នុងការបើកទូលាយយករឿងនឹងយកមកនិយាយផងហ្នឹងអញ្ចឹងតើឲ្យកូនសិស្សយករឿងនឹងទទួលបានចំណេះដឹងពីរឿងនឹងកម្រិតណាទៅហើយរឿងមួយទៀតខ្ញុំគិតថាប្រព័ន្ធនៃការគ្រប់គ្រងផ្នែកច្បាប់នៅតែអត់ទាន់មានប្រសិទ្ធភាពហើយនៅតែអត់ទាន់របៀបដូចថាចាត់ទុករឿងនឹងជារឿងកត្តាអត្តធិបណាអញ្ចឹងទៅគេចាត់ទុករឿងផ្សេងជាកត្តាអត្តធិបហើយរឿងសិទ្ធិរបស់សហគមន៍អ្នកសារពេញដូចគ្នាហាក់បីដូចជានៅតែគេមិនទាន់យកវាមកដាក់ជាទំព័រដំបូងក្នុងការដោះស្រាយបញ្ហាអញ្ចឹងទៅបានជារឿងរ៉ាវរបស់អ្នកសារពេញដូចគ្នានៅតែប្រឈមនឹងបញ្ហាផ្សេងផ្សេងចាមុននឹងសួរទៅដល់ដំណោះស្រាយណានាងខ្ញុំចង់នឹងបន្ថែមថាតើនៅក្នុងពេលបច្ចុប្បន្នអ្នកស្រឡាញ់ភេទដូចគ្នាបាននឹងកំពុងតែទាមទារសិទ្ធិអ្វីខ្លះដែរពីអ្នកពាក់ព័ន្ធជាពិសេសរដ្ឋាភិបាលយើងហើយហេតុអ្វីបានជាក្រុមអ្នកដែលស្រឡាញ់ភេទដូចគ្នានឹងគាត់ចង់បានសិទ្ធិទាំងអស់នោះចាចាអរគុណច្រើនអ្នកស្រីសម្រាប់សំណួរមែនតើទៅប្រើភាសាទាមទារអញ្ចឹងក៏ថាបានប៉ុន្តែមែនតើមិនបើគិតក្នុងនៃគោលការណ៍របស់ការគ្រប់សិទ្ធិមនុស្សជាសកលពួកយើងគួរទទួលបាននូវសិទ្ធិទាំងអស់នឹងហើយនៅពេលដែលយើងធ្វើសកម្មភាពទាមទារសិទ្ធិនឹងមែនទែនយើងអត់ចង់បានសិទ្ធិអីពិសេសទេយើងចង់បានសិទ្ធិដូចគេដូចឯងអញ្ចឹងប៉ុន្តែឥឡូវបកត្រឡប់មកសំណួរវិញ
ថាតើអ្វីជាកត្តាអត្ថប្រយោជន៍ក្នុងការតស៊ូមតិរបស់ពួកយើងអញ្ចឹងបើយោងតាមយន្តការពិនិត្យជាសកលអំពីសិទ្ធិមនុស្សនៅកម្ពុជានឹងអង្គការសង្គមស៊ីវិលនៅក្នុងស្រុកដែលធ្វើការលើរឿងសិទ្ធិអ្នកកម្មាភិបាលដូចគ្នានឹងក្រុមនានានឹងយើងបានមូលមតិគ្នាដើម្បីធ្វើម៉េចឲ្យមានការតស៊ូមតិទៅលើរឿង3ធំធំទី1យើងចង់ឲ្យមានសមភាពអភិបាលពលគឺដៃគូរបស់សហគមន៍អ្នកសាមភិបាលដូចគ្នាគាត់អាចរៀបអភិបាលបានដោយស្របច្បាប់គាត់អាចទៅចុះសម្បត្តិអភិបាលបានហើយទី2គឺយើងចង់ឲ្យមានច្បាប់ឬក៏យន្តការឬក៏សារាចរណែនាំផ្សេងផ្សេងដើម្បីចេញឬក៏ជួយគោលនយោបាយផ្សេងផ្សេងដើម្បីបញ្ជាក់ប្រាប់ថាគម្រើសអាងទៅលើសហគមន៍អ្នកសារភេទដូចគ្នាហើយរបៀបដូចថាយើងបង្កើតច្បាប់នានាដើម្បីប្រឆាំងទៅនឹងការរើសអើងទៅលើសហគមន៍អ្នកសារភេទដូចគ្នាហើយនឹងមួយទៀតយើងចង់ឲ្យមាន gender recognition ជាភាសាអង់គ្លេសមានន័យថាការកំណត់ឲ្យមានអត្តសញ្ញាណ gender នៅក្នុងឯកសារគតិយុត្តផ្សេងៗរបស់រដ្ឋាភិបាលពោលគឺនៅលើអត្តសញ្ញាណបានរាល់ដងយើងមានតែភេទទេប៉ុន្តែយើងចង់ឲ្យមានដាក់ជារបៀបបែប gender អត្តសញ្ញាណ gender របស់ពួកគាត់ពីពួកអីអ្នកមួយចំនួនគាត់ជា transgender ជាអ្នកបដូរ gender ជាស្ត្រីឬក៏ជាអ្នកបដូរ genderបារោះចឹងទៅអញ្ចឹងដល់ពេលដាក់ភេទគាត់ទៅគាត់អាចពេលថាគាត់អត់របៀបនេះថាគាត់អត់មានអារម្មណ៍សុវត្ថិភាពនៅពេលដែលគាត់ធ្វើដំណើរទៅណាអីអញ្ចឹងឧទាហរណ៍ក្នុងអត្តសញ្ញាណបានចេញមកភេទប្រុសហើយដល់ពេលឧទាហរណ៍ខ្ញុំអញ្ចឹងខ្ញុំមានសក់វែងហើយដល់ពេលឲ្យគេដាក់ភេទប្រុសអញ្ចឹងនៅក្នុងស្ថានភាពសង្គមយើងគេនៅគិតថាអូប្រុសត្រូវមានសក់ខ្លីអីអញ្ចឹងទៅតែដល់ពេលយើងសក់វែងគេមើលឃើញថាយើងគេរើសអើងយើងរបៀបដោយសារការបង្ហាញនៅទំនួល gender របស់យើងអញ្ចឹងមូលហេតុដែលយើងចង់មានការតស៊ូមតិទៅលើរឿង3ចំណុចធំៗហ្នឹងដោយសារតែវាជាកត្តាអត្ថភាពមែនតើដោយសារយើងគិតថានៅពេលដែលយើងទទួលបានការគ្រប់គ្រងផ្នែកច្បាប់ហ្នឹងវាជារឿងសំខាន់មែនតើសម្រាប់សហគមន៍អ្នកស្រ្តីភេទដូចគ្នាក្នុងការទទួលបាននូវអារម្មណ៍កក់ក្តៅទទួលបាននូវអារម្មណ៍មួយដែលថារដ្ឋាភិបាលគិតគូរពីយើងរដ្ឋាភិបាលបានខ្វល់ខ្វាយពីយើងហើយក៏ជាចំណែកមួយក្នុងការដែលផ្ដល់ឲ្យពួកគាត់ទទួលបាននូវសេវាសាធារណៈពេញលេញដូចគេដូចឯងឧទាហរណ៍អ្នកខ្លះគាត់អត់មានដៃគូដែលស្ថិតនៅក្នុងឧទាហរណ៍គាត់រស់នៅជាមួយគ្នាគាត់មានកូនយកមកចិញ្ចឹមក៏ប៉ុន្តែកូនគាត់នឹងគាត់អាចដាក់ឈ្មោះថាគាត់ជាកូនចិញ្ចឹមឬក៏អីរបស់គាត់បានទេពីព្រោះគាត់អាចមានឯកសារគតិយុត្តណាបញ្ជាក់ថាពីអ្នកគាត់ជាដៃគូដែលស្របច្បាប់ទេអញ្ចឹងអានេះខ្ញុំឧទាហរណ៍ខ្លីថាពួកគាត់អាចទទួលបាននូវសេវាសាធារណៈមួយចំនួនដែលអាចផ្ដល់ឲ្យដៃគូរបស់គាត់ហើយក៏អាចផ្ដល់ឲ្យកូនរបស់គាត់ដែលគាត់យកមកចិញ្ចឹមឬក៏គាត់បកើតអីដែរអញ្ចឹងណាចាចាអគុណសំណាងជាចុងក្រោយសំណាងគិតថាអ្នកពាក់ព័ន្ធជាពិសេសរដ្ឋាភិបាលគួរធ្វើបែបណាដើម្បីជំរុញឲ្យសិទ្ធិនិងស្ថានភាពរស់នៅរបស់អ្នកស្រឡាញ់ភេទដូចគ្នានឹងមានភាពប្រសើរឡើងខ្ញុំគិតថារដ្ឋាភិបាលខ្ញុំដឹងថារដ្ឋាភិបាលគាត់មានរឿងច្រើនដែលគាត់យកមកធ្វើជាកត្តាអត្ថប្រយោជន៍ក៏ប៉ុន្តែសម្រាប់សហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាពួកយើងដូចខ្ញុំកាន់និយាយខាងដើមអញ្ចឹងថាពួកយើងរាល់ថ្ងៃទាមទារសិទ្ធិហ្នឹងមិនមែនចង់បានសិទ្ធិពិសេសទេយើងចង់បានដូចគេដូចឯងអញ្ចឹងខ្ញុំសង្ឃឹមថារដ្ឋាភិបាលមើលឃើញនៅចំណុចហ្នឹងតែមើលឃើញថាពួកយើងអត់ចង់បានសិទ្ធិពិសេសទេពួកយើងចង់បានសិទ្ធិធម្មតាហើយសង្ឃឹមថាពួកគាត់មើលចំណុចហ្នឹងឃើញហើយឲ្យតម្លៃយើងហើយផ្ដល់នៅអ្វីដែលយើងគួរទទួលបានណាគួរតែផ្ដល់នៅរឿងទាំងអស់ហ្នឹងហើយគួរតែពង្រឹងការអនុវត្តច្បាប់ក៏ដូចជាពង្រឹងធ្វើម៉េចឲ្យមានគេថាប្រព័ន្ធគាំពារសង្គមផ្សេងៗផ្ដល់ឱកាសឲ្យសហគមន៍អ្នកសាមភាពដូចគ្នាគាត់អាច access អង់គ្លេសថា access មានន័យថាអាចទទួលបាននូវសេវាទាំងអស់ហ្នឹងដោយមេត្រីភាពអត់មានការរើសអើងហើយខ្ញុំសង្ឃឹមផងដែរថារដ្ឋាភិបាលក៏ជាពិសេសអាជ្ញាធរមានសមត្ថកិច្ចឬក៏ភាគីពាក់ព័ន្ធផ្សេងៗជាពិសេសអ្នកដែលផ្ដល់សេវាសូមឲ្យរដ្ឋាភិបាលមុននឹងអប់រំទៅកម្មប្រជាជនក្រសួងកិច្ចការនារីឬក៏ក្រសួងពាក់ព័ន្ធនានាគណៈកម្មការសិទ្ធិមនុស្សកម្ពុជាអីចឹងទៅគាត់តាំងតែប្រាប់សហគមន៍ថាអត់កម្រើសអើង
អ្នកសារភាពដូចគ្នាជាមួយចូល2ក៏ប៉ុន្តែរឿងដែលខ្ញុំចង់ផ្ដាំផ្ញើមែនតើទៅកាន់រដ្ឋាភិបាលពួកគាត់សុទ្ធតែជាអ្នកបម្រើប្រជាជនហើយពួកគាត់សុទ្ធតែជាអ្នកមានចំណេះដឹងខ្ញុំសង្ឃឹមថាមុននឹងផ្ដាំទៅឲ្យប្រជាពលរដ្ឋពួកគាត់ខ្លួនឯងហ្នឹងជាអ្នកមានចំណេះដឹងជាអ្នកដែលបានរៀនសូត្រចេះដឹងគ្រប់គ្រាន់ជ្រៅជ្រះទាំងអស់ហ្នឹងគួរតែផ្លាស់ប្ដូរផ្នែកគំនិតពីពួកគាត់សិនថាពួកគាត់គួរតែបញ្ឈប់រាល់សកម្មភាពកាយវិការនិងពាក្យសម្ដីទាំងឡាយណាដែលមានទំនោរក្នុងការរើសអើងទៅលើសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាផ្ដាំចេញពីពួកគាត់ជាថ្នាក់ដឹកនាំមួយមួយសិនទៅឲ្យសហគមន៍នេះនៅតាមប្រជាពលរដ្ឋនៅតាមសហគមន៍នឹងមើលហើយយកជាគំរូតាមហើយអាចនាំគ្នាបញ្ឈប់ការរើសអើងទៅលើសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាបានដូចគ្នាដែរចា៎ចាសសូមអរគុណសំណាងសកម្មជនការពារសិទ្ធិសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានិងជាសមាជិកក្រុមប្រឹក្សាយុបល់យុវជននៃអង្គការសហប្រជាជាតិហៅកាត់ថា UN Yap ដែលបានចែករំលែកបទពិសោធន៍ដល់ប្រិយមិត្ត VOA តាមរយៈបទសម្ភាស VOA ប្រចាំខែស្ដីអំពីសម្លេងជំនាន់ថ្មីសម្រាប់ពេលនេះនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលាសំណាងចា៎ចាសូមជម្រាបលាលោកអ្នកនាងទើបតែបានស្ដាប់បទសម្ភាសន៍ប្រចាំខែស្ដីពីសម្លេងជំនាន់ថ្មីជាមួយសុតពៅសំណាងសកម្មជនការពារសិទ្ធិសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានឹងជាសមាជិកក្រុមប្រឹក្សាយុបយុវជននៃអង្គការសហប្រជាជាតិលោកអ្នកនាងអាចស្ដាប់បទសម្ភាសន៍នេះឡើងវិញនឹងបទសម្ភាសន៍ផ្សេងផ្សេងទៀតតាមគេហទំព័រ VOA ដែលមានអាស័យដ្ឋានខ្មែរ .voanews.com សួស្ដីអស់លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីថ្មីពី VOA តាមរយៈបណ្ដាញសង្គម X ដែលពីមុនហៅថា Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់សំខាន់ដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសផ្សេងផ្សេងក្នុងពិភពលោកសូមលោកអ្នកនាងចូលទៅកាន់អាសយដ្ឋាន x.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណលោក Donald Trump បានត្រឡប់ទៅធ្វើយុទ្ធនាការឃោសនាបោះឆ្នោតវិញនៅសប្តាហ៍នេះក្នុងនាមជាជនជាប់ទោសដំបូងបង្អស់ដែលឈរឈ្មោះជាបេក្ខជនប្រធានាធិបតីសហរដ្ឋអាមេរិកខាងគណៈបកដ៏ធំមួយអ្នកឆ្លើយឆ្លងព័ត៌មានរបស់ VOA លោក Scott Stearns រាយការណ៍អំពីរឿងនេះពីទីក្រុង Denver រដ្ឋ Colorado ដោយពិនិត្យមើលថាតើអ្នកបោះឆ្នោតមានប្រតិកម្មយ៉ាងដូចម្តេចចំពោះសារក្រមមានទោសរបស់លោក Trump នេះលោកភីសុភីដាជួនសេចក្តីប្រែសម្រួលដូចតទៅអ្នកគាំទ្រលោក Trump បានបន្តសារតលោកនៅខាងក្រៅអគារ Trump Tower ក្នុងក្រុង New York បន្ទាប់ពីលោកត្រូវបានរកឃើញថាមានទោសចំពោះបទចោទទាំង34អំពីការបន្លំឯកសារអាជីវកម្មក្នុងផែនការដើម្បីជាឥទ្ធិពលលើលទ្ធផលនៃការបោះឆ្នោតឆ្នាំ2016នៅក្នុងតំបន់ Chelsea នៃក្រុង New York លោក Nicholas Warner ដែលជាអ្នកបោះឆ្នោតថាសាលក្រមនេះគឺអាក្រក់ហើយអាមេរិកត្រូវការលោក Trump មកដឹកនាំម្ដងទៀតhad nothing like we have going on now នៅពេលលោកត្រាំដឹកនាំលើកមុនយើងមិនឃើញមានស្ថានភាពដូចឥឡូវនេះទេតាំងពីសង្គ្រាមសេដ្ឋកិច្ចនិងអតិផរណាខ្ញុំចង់ឲ្យលោកមកដឹកនាំម្ដងទៀតនៅរដ្ឋ Maryland លោក Arcady Lapidus ដែលជាអ្នកបោះឆ្នោតថាការអះអាងរបស់លោកត្រាំដែលថាសវនាការកាត់ក្តីលោកមានការបន្លំគឺមិនល្អទេសម្រាប់បក្សសាធារណរដ្ឋឬប្រទេសជាតិ There is nothing until this partyបកសាធារណរដ្ឋនឹងមិនឈ្នះទេបើមិនទាត់លោកត្រាំចោលយើងជឿលើការបោះឆ្នោតតុលាការនិងគណៈវិនិច្ឆ័យតុលាការដែលផ្ដល់សាលក្រមនេះដោយសារពួកគេជាជនរួមជាតិរបស់យើងបើបកសាធារណរដ្ឋមិនប្រកាន់ខ្ជាប់តាមគុណតម្លៃអាមេរិកទេខ្ញុំនឹងមិនបោះឆ្នោតឲ្យបកនេះម្ដងទៀតទេអ្នកស្រី Margaret Barnes ដែលជាអ្នកបោះឆ្នោតថាទោះមានសាលក្រមនេះក៏ដោយក៏លោកត្រាំនៅតែជាមនុស្សដែលគេជឿបានជាងលោកជូ Biden
Biden just strikes me as being fake and he's just fake some សម្រាប់ខ្ញុំលោក Biden ជាមនុស្សធ្វើពុតដោយធ្វើឲ្យគេមើលឃើញមកលោកថាជាបុរសចំណាស់ដ៏ល្អម្នាក់ខ្ញុំមើលទៅឃើញមិនពិតខ្ញុំមិនជឿលើគាត់ទេដោយសារមើលទៅឃើញមិនស្មោះត្រង់ចំណែកឯលោក Trump វិញទោះជាលោកមានសម្ដីខ្លាំងក៏ដោយក៏ខ្ញុំនៅតែជឿលោកជាងលោក Biden នៅរដ្ឋ Colorado អ្នកស្រី Luda Kolodnitz ដែលជាអ្នកបោះឆ្នោតថាលោក Trump សមនឹងត្រូវកាត់ទោសដូចនេះនឹងថាសាលក្រមនេះនឹងប៉ះពាល់ដល់យុត្តិធម៌របស់លោក The way that he speaks about women, the way that he treats other countries, the way that he talks about illegal immigrants. ប្រៀបដែលលោក Trump និយាយអំពីស្ត្រីប្រព្រឹត្តលើប្រទេសដទៃនិងនិយាយអំពីជនអន្តោប្រវេសន៍ខុសច្បាប់ដែលលោកបានរៀបការជាមួយនឹងជនអន្តោប្រវេសន៍ដែរនោះគឺមិនល្អនោះទេនៅរដ្ឋ Nevada លោក Keith Dayton ដែលជាអ្នកបោះឆ្នោតថាសាលក្រមនេះមិនជាឥទ្ធិពលដល់ការសម្រេចចិត្តក្នុងការបោះឆ្នោតរបស់លោកទេ I'm still voting for Donald Trump. I think this whole thing has been a mockery. ខ្ញុំនៅតែបោះឆ្នោតឲ្យលោក Trump. ខ្ញុំគិតថារឿងទាំងអស់នេះគឺជាការចំអកវាជារឿងដ៏គួរឲ្យខ្មាស់សម្រាប់ប្រទេសយើងរីឯនៅក្នុងរដ្ឋ Pennsylvania វិញលោក Jeffrey Nesbitt ដែលជាអ្នកបោះឆ្នោតថាសារក្រមនេះអាចបង្កើនអ្នកគាំទ្រលោក Trump. I think it would be much more effective for the American people to just beat him.ខ្ញុំគិតថាវាមានប្រសិទ្ធភាពជាងសម្រាប់ពលរដ្ឋអាមេរិកាំងបោះឆ្នោតបំបាក់លោក Trump ប៉ុន្តែខ្ញុំគិតថាសាលក្រមនេះអាចជំរុញទឹកចិត្តចលនារបស់លោក Trump ឲ្យចេញមកបោះឆ្នោតកាន់តែច្រើនការស្ទង់មតិរបស់ Reuters Ipsos បង្ហាញថាអ្នកបោះឆ្នោតខាងបក្សសាធារណរដ្ឋ 90% នៅតែគាំទ្រលោក Trump ដូច្នេះអ្នកបោះឆ្នោត 10% ទៀតខាងបក្សនេះដែលទំនងជាមិនបោះឆ្នោតឲ្យលោក Trump អាចធ្វើឲ្យឃ្លីងឃ្លោងដល់លទ្ធផលនៃការបោះឆ្នោតដ៏ប្រកៀកប្រកិតនេះពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA កម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែត្រឹមនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915 និង 1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិតដែលមានអាសយដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីត្រីសួស្តី This program has come to you from the Voice of America, Washington.